បើគិតថាជ្រក់ល្ហុងពិបាកធ្វើគឺគិតខុសហើយព្រោះអីជ្រក់ល្ហុងស្រួយផ្អែមជូរហឹរតិចតិចចឹងមិនធំតែឆ្ងាញ់ទេងាយស្រួលធ្វើទៀតហើយបើបានញ៉ាំជាមួយនឹងផាក់ឡូវថ្មីថ្មីអញ្ចឹងមកត្រូវគ្នាណាស់បងប្អូនអើយគ្រឿងផ្សំអត់មានអីពិបាកទេគ្រាន់តែយើងមានល្ហុងស្រស់តែមួយផ្លែមកយើងចិតសបកវាឲ្យស្អាតហើយពុះវាឆ្កឹះយកគ្រាប់ចេញឲ្យអស់ហើយបន្ថែមការ៉ុតមួយមើមទៀតមកយើងលាងទឹកវាឲ្យស្អាតចិតសបកវាឲ្យអស់ទៅបងប្អូនហើយខ្ញុំក៏បានបន្ថែមម្ទេសម្លេហ្នឹង4 5ផ្លែទៀតដើម្បីឲ្យជ្រក់យើងហ្នឹងណាមើលទៅកាន់តែគួរឲ្យចង់ញ៉ាំបន្លែបន្ថែមមានដូចជាតសក់ខ្ទឹមសខ្ទឹមក្រហមហើយនិងខ្ញីដាក់ក៏បានមិនដាក់ក៏បានដែរបងប្អូនបន្ទាប់ពីយើងបានលាងបន្លែយើងស្អាតអស់ហើយយើងចាប់ផ្ដើមឈូសល្ហុងយើងឈូសឲ្យស្ដើងស្ដើងអញ្ចឹងមកបងប្អូនហើយនៅសល់កណ្ដាលហ្នឹងយើងកុំចោលយើងចិតវាធ្វើជាប្រទះទូចទូចអញ្ចឹងទៀតមកអាហ្នឹងក៏ឆ្ងាញ់ដែរការ៉ុតដូចគ្នាគឺយើងយកមកឈូសអញ្ចឹងមកមើលមើលពណ៌ឡើងស្រស់តំណងមែនតែនសម្រាប់ល្ហុងហើយនិងការ៉ុតណាបន្ទាប់ពីចិតរួចរាល់ហើយយើងចាប់ផ្ដើមច្របល់វាជាមួយនឹងអំបិលយើងច្របល់អញ្ចឹងដើម្បីឲ្យបន្លែយើងពីរមុខហ្នឹងណាវាចេញជាតិជ័រអស់ហើយខ្ញុំក៏បានដាក់ត្រាំជាមួយនឹងទឹកកកដើម្បីឲ្យវាមានសភាពស្រួយហើយពណ៌ថ្លាល្អបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមមកចិតខ្ញីយើងធ្វើជាប្រទះស្ដាងស្ដាងចឹងមកបងប្អូនតសក់ក៏ដូចគ្នាចិតស្ដាងស្ដាងចឹងមកហើយវះយកបដូលវាចេញទៅតសក់ពេលដែលខ្ញុំយកមកធ្វើជ្រក់អញ្ចឹងខ្ញុំតែងតែយកបដូលវាចេញសម្រាប់ខ្ទឹមក្រហមចិតវាជាដុំតូចតូចអញ្ចឹងមកហើយម្ទេសវិញក៏យើងហាន់វាអញ្ចឹងបងប្អូនចង់យកទៅកិនក៏បានចង់ច្រាំដូចខ្ញុំអញ្ចឹងក៏បានដែរម្ទេសហ្នឹងយើងឃើញថាពណ៌ក្រហមស្រស់អញ្ចឹងប៉ុន្តែវាអត់ហឹរទេសម្រាប់ខ្ទឹមសក៏យើងច្រាំវាឲ្យល្អិតល្អិតចឹងមកយើងទុកវាមួយឡែកសិនមកយើងចាប់ដើមមកលាងល្ហុងរបស់យើងឲ្យស្អាតច្បាច់វាឲ្យស្អាតបងប្អូនលាង3 4ទឹកមកពួកអីល្ហុងហ្នឹងវាមានជ័របងប្អូនអញ្ចឹងយើងត្រូវតែលាងវាឲ្យស្អាតច្បាច់វាពូតទឹកវាចេញឲ្យអស់អញ្ចឹងមកល្ហុងពេលត្រាំទឹកកកអញ្ចឹងសាច់វាឡើងថ្លាល្អហ្មងឥឡូវគ្រឿងផ្សំយើងក៏ហើយបន្លែយើងក៏ហើយដែរមើលសាច់ល្ហុងយើងបងប្អូនឃើញតំណងឯងពេលត្រាំទឹកកកអញ្ចឹងទៅធ្វើឲ្យល្ហុងហើយនឹងការ៉ុតហ្នឹងឡើងស្រស់ឥឡូវយើងចាប់ផ្ដើមមកធ្វើជ្រក់យើងយកតែម្ដងបងប្អូនដាក់គ្រឿងផ្សំដែលយើងបានរៀបចំមិញហ្នឹងចូលមកឆ្នាំងធំមួយមកយើងចាប់ផ្ដើមដាក់ប៊ីចេងស្ករសអំបិលបន្តិចមកជាមួយនឹងទឹកត្រីខ្ញុំដាក់2ស្លាបព្រាហ្នឹងណាបងប្អូនហើយយើងចាប់ផ្ដើមច្បល់ជ្រក់របស់យើងហ្នឹងឲ្យវាចូលគ្នាឲ្យសព្វល្អមកយើងច្បល់បន្លែនិងគ្រឿងផ្សំច្រាមមិញហ្នឹងចូលគ្នាឲ្យសព្វឲ្យអស់សិនទៅចាំយើងដាក់ទឹកខ្មេះតាមក្រោយបងប្អូនទឹកខ្មេះនេះយើងប្រើរបស់ខ្មែរយើងណាខ្ញុំប្រើចំនួន2ស្លាបព្រាហ្នឹងបើបងប្អូនចូលចិត្តជូរអាចថែមក្រូចឆ្មាឬក៏ថែមទឹកខ្មេះអីទៅតាមចំណូលចិត្តបងប្អូនបានអញ្ចឹងបន្ទាប់ពីយើងបានច្បល់វាសព្វល្អហើយយើងចាប់ផ្ដើមដាក់វាចូលទៅក្នុងប្រអប់ដើម្បីយកទៅក្លាសេនៅក្នុងទូទឹកកកខ្ញុំបានទុកជ្រក់ល្ហុងនៅក្នុងទូទឹកកករយៈពេលមួយយប់ទុកអញ្ចឹងទៅជ្រក់ល្ហុងយើងហ្នឹងកាន់តែស្រួយឆ្ងាញ់ហើយវាចូលជាតិហើយពេលបានញ៉ាំជាមួយនឹងផាក់ឡូវដែលធ្វើថ្មីថ្មីអញ្ចឹងត្រូវគ្នាមែនតើបងប្អូនជ្រក់ល្ហុងយើងឡើងតិចស្រួយផ្អែមជូរគឺរសជាតិល្មមឆ្ងាញ់តែម្ដងសម្រាប់វីដេអូផាក់ឡូវហើយនឹងទឹកត្រីបុកនឹងចេញនៅពេលឆាប់ៗនេះ។